កូនខ្លួនឯងអញទ្រាំបានអញដាក់ត្មងទៅមិននឹងមកតពលពោចមែនវៃបានចាប់ផ្ទះឲ្យបែកមាត់ម្ដងអើអញបានធ្វើមែនហើយប្រថៃ ហើយធ្វើទង្វើអញ្ចឹងហើយមានរឿងអីបានដល់ថាហ្នឹងអញចង់ស៊ីកូនខ្លួនឯងមែនក្អីបើវាស្អាតម្លឹងម្លឹងមិត្តភាពពួកវាស្អាតស្អាតដែរឯងមិនសេរីចេញមួយទៅ ជាអានេះមួយវិញនិយាយអាណាឲ្យស៊ីស្រួលស្រួលដូចកូនដូចក្របីនោះ មិនបាច់និយាយច្រើនទេឥឡូវអញសួរឯងចង់ស៊ីកូនពូម៉ែអត់ អញថៃមិនចង់ហើយធ្វើម៉េច អាមិនដែរអញប្រាប់ អើគុំនៅដៃល្អតាចាំបាញ់ហៅកូនឯងមកនិយាយ ចាឪម៉ែម៉ែឪអើយឪកូនចាស់អស់ហើយឆ្លោះគ្នាធ្វើយ៉ាងខ្វះគេតបាន ដៅកាហាយតាអញពងស៊ីបាយឆ្ងាញ់ផងនំរឿងឆ្លោះតត្រូវមួយឆ្នាំតាបើនឹមគ្នារត់លឿនមកវិញហើយមិញរត់ទៅដល់ណាចុះម៉ែនេះឯងនៅណាលើ ម៉ែក៏ទៅកន្លែងគាត់បោកអត់វិញហើយឪខ្ញុំទៅដេកហើយ ហើយអាមកតែអញមានការអីហ่ะ អញមានរឿងចង់សួរឯងខ្លះហ្នឹងណា រឿងស្អីហ่ะ អញលើគេថាព្រឹកមិញឯងដេញវាយប្រពន្ធកូនហី ជុំដំណឹងនឹងដឹងលឿនមែនហើយដឹងមកពីណា អញលើមីកធាវានិយាយហ្នឹងណាចុះឯងមានបានធ្វើអញ្ចឹងមែនអត់ មិននឹងមកតពលពោចមែនវៃបានចាប់ផ្ទះឲ្យបែកមាត់ម្ដងអើអញបានធ្វើមែនហើយប្រថៃ មានថៃអញវាឆ្ងល់ព្រោះឯងមិនដែលធ្វើទង្វើអញ្ចឹងហើយមានរឿងអីបានដល់ថាហ្នឹងណា អញខឹងក្តៅកាហាយពួនអញហ្នឹងណាវាចោតអញថាអញចង់ស៊ីកូនខ្លួនឯងអញទ្រាំបានអញដាក់ត្មងទៅ ហើយចង់ស៊ីកូនខ្លួនឯងមែនក្អីបើវាស្អាតម្លឹងម្លឹង យីអាឈួតនេះមើលវានិយាយ អញសួរតាមត្រង់បាទកូនឯងនៅឆ្ងាយអញ្ចឹងហាឃ្លានទេអី ឃ្លានវាចេះតែឃ្លានណាតែមិនដឹងទៅរត់ណាបាន ណែអញប្រាប់បើឯងមិនចង់ស៊ីកូនខ្លួនឯងទេមិត្តភាពពួកវាស្អាតស្អាតដែរឯងមិនសេរីចេញមួយទៅ ជាអានេះមើលវានិយាយអាណាឲ្យស៊ីស្រួលស្រួលដូចកូនដូចក្របីនោះណា មិនបាច់និយាយច្រើនទេឥឡូវអញសួរឯងចង់ស៊ីកូនពូម៉ែអត់ អញថៃមិនចង់ហើយធ្វើម៉េច អាមិនដែរអញប្រាប់ អើគុំនៅដៃល្អតាចាំបាញ់ហៅកូនឯងមកនិយាយ អាអញទៅសិនហើយចាំពេលមកដល់ចាំអញមក កូនលីអើយកូនលីចុះម្នេះតិចឲ្យមានរឿងចង់និយាយ ចាឪ ថ្ងៃនេះឪចង់ធ្វើខូបកណាត់ឲ្យកូនឯង តែមិនតន់ដល់ថ្ងៃខូបខ្ញុំផងហ្នឹងឪ មិនអីទេធ្វើឲ្យទៅកូន មិនដឹងសសក់ឲ្យឯងចង់ធ្វើខុសកំណៅឲ្យខ្ញុំអញ្ចឹង អឺឲ្យធ្វើនឹងដើម្បីចង់សុំទោសកូនដែលឲ្យធ្វើខុសព្រឹកមិញ មិនអីទេឪឪកូនខ្លួនឯងសោះ ធ្វើតាមតើឲ្យទៅហើយកុំភ្លេចហៅមិត្តភក្តិខ្លួនឯងមកលេងផងណា ចាឪ អើយថ្ងៃនេះមានអារម្មណ៍មិនសូវល្អសោះកូនអើយមិនបាច់ចាំទៅទៅដឹងអី ហើយដឹងស្អីម៉ែឯងទេខ្ញុំខំតែងខ្លួននឹងស្អាតហើយមកឲ្យទៅអីណាមអីទេ ម៉ែចេះតែបារម្ភហ្នឹងណាប៉ុន្តែម៉ែមិនចង់ឲ្យទៅហ្នឹងណា ខ្ញុំធំខ្ញុំកំមុំដឹងអីម៉ែមិនបាច់ចាំភ័យទេ យីនេះវៃតែងខ្លួនស្អាតទេស្អាត ស្អាតឯហងនឹង ហើយនៅហងប្រញាប់ទៅ អារយតោះ ក្មួយណាមើលគ្នាគ្នាផងចាមីង យើងជាមិត្តស្និទ្ធស្នាលរាប់គ្នាដូចបងប្អូនមិត្តភាពមួយនេះមិនងាយសាបសូន្យគង់វងយឺនយូរបើអ្នកណាជួបទុំលំបាកជួយជ្រោមជ្រែងគិតគូក្រុមពេលសច្ចធម៌បងប្អូនគ្មានទេខ្សែលើលួចចាក់ក្រោយក្នុង